រទេសស្នេហជនជាទីគោរពសហរដ្ឋអាមេរិកបានចេញមុខច្រានចោលចំពោះការលើកឡើងថាប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំជាអ្នកបើកភ្លើងខៀវឲ្យទួរគីធ្វើប្រតិបត្តិការយោធានៅប្រទេសស៊ីរីនាថ្ងៃច័ន្ទសប្តាហ៍នេះប្រធានាធិបតីទួរគីលោកអឺដកាន់បាននិយាយថាប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំបានផ្ដល់ការឆ្លើយតបយ៉ាងវិជ្ជមានចំពោះគម្រោងរបស់ទួរគីក្នុងការបើកប្រតិបត្តិការយោធានៅក្នុងប៉ែកអេសានប្រទេសស៊ីរីសហរដ្ឋអាមេរិកបានចេញមុខច្រានចោលចំពោះការលើកឡើងថាប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំជាអ្នកបើកភ្លើងខៀវឲ្យទួរគីធ្វើប្រតិបត្តិការយោធានៅប្រទេសស៊ីរីនេះបើតាមការដកស្រង់ការចេញផ្សាយពីសារព័ត៌មានរុស្ស៊ី Sputnik នៅរុស្ស៊ីថ្ងៃពុធទី19ខែធ្នូឆ្នាំ2018នាថ្ងៃច័ន្ទសប្តាហ៍នេះប្រធានាធិបតីទួរគីលោកអឺដកាន់បាននិយាយថាលោកដូណាល់ត្រាំបានផ្ដល់ការឆ្លើយតបយ៉ាងវិជ្ជមានចំពោះគម្រោងរបស់ទួរគីក្នុងការបើកប្រតិបត្តិការយោធានៅត្រើយភៀកខាងកើតទន្លេអប្រាត់ដែលស្ថិតក្នុងប៉ែកអេសានប្រទេសស៊ីរីខណៈក្រុមអង្គការសិទ្ធិមនុស្សមួយចំនួនលើកឡើងថាវាជាការសម្លាប់រង្គាលមួយដោយឡែកនាថ្ងៃអង្គារនៅពេលត្រូវបានចោទសួរថាតើលោកប្រធានាធិបតីទួរគីបានធ្វើសេចក្តីថ្លែងការណ៍ភាន់ច្រឡំឬយ៉ាងណានោះអ្នកនាំពាក្យរងនៃក្រសួងការបរទេសអាមេរិកលោក Robert Palladino បានឆ្លើយតបយ៉ាងខ្លីថាប្រកាសណាស់កាលពីថ្ងៃពុធសប្តាហ៍មុនលោកអឺដូកាន់បានប្រកាសថាយោធាទួរគីបានត្រៀមរួចជាស្រេចដើម្បីចាប់ផ្តើមប្រតិបត្តិការប្រឆាំងនឹងក្រុមសកម្មប្រយុទ្ធខត YPG ដែលគ្រប់គ្រងដោយអាមេរិកនៅភាគខាងកើតទន្លេអឺប្រាតនាពេលឆាប់ៗដោយទីក្រុងអង្ការ៉ាបានអះអាងថាវត្តមានក្រុម YPG នៅក្បែរតំបន់ព្រំដែនរបស់ខ្លួនបានជះការគំរាមកំហែងជាខ្លាំងដល់សន្តិសុខជាតិទួរគីសេវាអេសលីដាយូនីធីតនចិត្តជាសេវាហិរញ្ញវត្ថុមានប្រព័ន្ធបច្ចេកវិទ្យាទំនើបទាន់សម័យធ្វើឲ្យអតិថិជនក្លាយជាម្ចាស់សេវាធនាគារដ៏ឆ្លាតវៃក្នុងកិច្ចធ្វើប្រតិបត្តិការស្វ័យសេវាធនាគារដោយខ្លួនឯងបានយ៉ាងសាមញ្ញងាយស្រួលនិងមានសុវត្ថិភាពខ្ពស់ប្រើប្រាស់សេវាអេសលីដាយូនីធីតនចិត្តលោកអ្នកចំណេញពេលវេលាកាត់បន្ថយចំណាយពេលធ្វើប្រតិបត្តិការទូទាត់ថ្លៃទំនិញសេវាកម្មផ្សេងៗតាមរយៈទូរស័ព្ទចល័តតខ្លួនរបស់លោកអ្នកស្កែនជាមួយ QR Code ដែលមានដាក់តាំងនៅទីផ្សារនិងហាងទំនិញនានាជាច្រើនកន្លែងយ៉ាងរហ័សទាន់ចិត្តបានគ្រប់ពេលវេលាដោយមិនចាំបាច់ចំណាយពេលរង់ចាំរាប់ប្រាក់អាប់ប្រាក់ព្រួយបារម្ភពីការបាត់បង់ប្រាក់ឬប្រឈមមុខនឹងក្រដាស់ប្រាក់ខ្លាំងៗប្រជាធនាគារដែលលោកអ្នកជឿទុកចិត្ត